ารมณ์ไอ้เล่นตะเพียงเต้ฉันมีการเงียบเฝ้อแต่เฝ้อหัดแน่คือสมระให้อัดจังรถเล่นตะเพียงไอ้เต้ยัยเมนเต้นตาไม่ก่อมเห็นมาเล่นจมูกเนียนจังเนาะหรือกับคลายบองนี่เมนเต้บองอัดเฝ้อไอ้อ่อนไอ้เต้บัดท่าอัดคืออัดให้เหมือนบัดมาเอาเตียงเต้នៅតាមផ្លូវនារីម្នាក់កំពុងតែធ្វើដំណើរដោយថ្មើរជើងត្រឡប់ទៅផ្ទះវិញក្តៅសង្ឃឹមមនុស្សតែម្ដងណោះហេតុអីក៏ក្តៅយ៉ាងនឹងអាកាសធាតុប្រែប្រួលឥតទៀងពិតមែននៅទីក្រុងក៏អញ្ចឹងទៀតម៉ូតូឡានអីខ្វាត់ខ្វែងចង់ឆ្លងផ្លូវម្ដងពិបាកណាស់មិនដូចនៅស្រុកស្រែទេមិនសូវមានម៉ូតូឡានគេជិះកង់គេដើរថ្មើរជើងព្រោះសុបតែផ្ទះញាតិមិត្តបងប្អូនហើយការបានដល់ផ្ទះទេខ្ញុំបាទតែយ៉ាងនេះនោះនេះពេលនោះមានអ្នកជីកង់មកក្រវែលនាងមិនបានមកជីកង់ក្រវែលខ្ញុំអញ្ចឹងវិញមុខដូចប្រហែលមែនតាជាអ្នកចិត្តខាងគ្នាមែនទេបងអូនខ្ញុំឃើញមុខនេះហើយចង់រាប់អានតែម្ដងមិនដឹងទេខ្ញុំមិនធ្លាប់ឃើញបងឯងនោះទេខ្ញុំប្រញាប់ទៅផ្ទះសុំទៅសិនហើយខ្ញុំនិយាយមែនយើងជាអ្នកនៅចិត្តខាងគ្នាមែនអត់ទៅផ្ទះវិញជាមួយគ្នាតែម្ដងទៅណោះឲ្យបានរាប់ញាតនឹងគេខ្លះផងកុំនៅកំមក់កំមៅអញ្ចឹងអីបបប្រាប់ហើយថាមិនដែលនឹងស្គាល់ផងតាមខ្ញុំរកអីដែរបើអញ្ចឹងខ្ញុំទៅហើយនេះរ៉ូប៊ីនក៏បានជីកង់ចេញទៅឆ្លៀតឱកាសណាស់មកនឹងផ្ទះនេះរ៉ូប៊ីនកូនបើមកជួយប្រមូលស្មៅម៉ាក់មកកូនម៉ាក់ចូលទៅចោលណាកូនបាទម៉ាក់ខ្ញុំមកដល់ហើយចាំខ្ញុំជួយម៉ាក់ចុះបងប្រុសខ្លួនឯងអត់ចេះក្តៅទេអីថ្មនេះមើលព្រះអាទិត្យចុះសឹងតែប្រេះក្បាលអស់ហើយនឹងចេះតែជីកកង់ដើរឆ្វែលកូនកំមុំគេហើយបងប្រុសគាត់ពូកែតស៊ូខ្លាំងណាស់ម៉ាក់បន្តិចទៀតបានខ្លោចដូចត្រីងៀតធ្លាក់ចូលភ្លើងហើយខណៈនេះកូនប្រុសច្បងរបស់គាត់ក៏បានមកដល់ផ្ទះវិញម៉ាក់អាប្អូនធ្វើអីហ្នឹងម៉េចក៏ក្តៅទៀតចូលក្នុងសម្រាប់វិញទៅម៉ាក់ម៉ាក់ហើយនឹងប្អូនឯងកើបស្មៅនឹងហើយសួរមិនចេះមើលទេអីកូននេះវើយណែកូនឯងជីកកង់ឆ្វែលចុះឆ្វែលឡើងចឹងបានស្អីខ្លះហើយកូនប្រុសម្ដាយបានអីផងម៉ាក់ខ្ញុំជិះកង់ឲ្យវាត្រជាក់ខ្លួនខ្លះខ្យល់ក៏បក់មកចំបើនៅទៅក្នុងផ្ទះក្តៅស្អុះស្អាប់ខ្លាំងណាស់បើបងឯងមកអញ្ចឹងល្អហើយជួយប្រមូលស្មៅខ្ញុំផងអើបងដឹងហើយចេះបញ្ជាមុំណាស់ឥឡូវហ្នឹងប្រាប់សោះហ្នឹងម៉ាក់ចូលទៅក្នុងសម្រាកចុះទុកឲ្យខ្ញុំនិងប្អូនធ្វើបានហើយបើអញ្ចឹងម៉ាក់ចូលទៅក្នុងសិនហើយនិយាយហើយមិញឆាប់ក៏បានចូលទៅក្នុងផ្ទះតែម្ដងបងឯងទៅទៅមកពីណាសួររស្អីបើប្រាប់រួចហើយហ្នឹងបងឯងដឹងអត់ថាយប់មិញនេះខ្ញុំដេកយល់សពឃើញខ្មោចដេញលងបើខ្មោចដេញលងចាប់ខ្មោចទុកធ្វើឆ្នាំទៅរត់ធ្វើអីបងឯងនិយាយស្រួលណាស់ហើយខ្ញុំមិនហ៊ានដេញចាប់ខ្មោចទេបើធ្វើឆ្នាំពីខ្មោចកើតមែនណាមិនក៏ត្រូវមានគ្រូពេទ្យហើយមិនមានហ្វាម៉ាស៊ីគេលក់ឆ្នាំទេហេក្មេងនេះវ៉ៃប្រមូលឲ្យលឿនទៅនឹងឆាប់បានចូលផ្ទះវិញផងបាទខ្ញុំដឹងហើយនាពេលរសៀលមេក៏ស្រាប់តែបង្អុរភ្លៀងមួយមេតែទឹកភ្លៀងបែរជាមិនថ្លាឡើយម៉ែមេភ្លៀងហើយម៉ែភ្លៀងនេះដូចមិនថ្លាល្អសោះហើយមិនអាចត្រងយកមកទុកដាំស្លោបាននេះទេខ្ញុំទៅលេងទឹកភ្លៀងសិនហើយម៉ាក់តោះអាអូនយើងទៅលេងទឹកភ្លៀងភ្លៀងមិនថ្លាទេកូនកុំលេងអីណាប្រយ័ត្នឈឺមិនអីទេម៉ាក់តោះអាអូនពីរអ្នកបងប្អូននោះក៏បាននាំគ្នារត់លេងកាត់ភ្លៀងតែម្ដងក្មេងៗអស់នេះឯងនិយាយទៅមិនសូវជាស្ដាប់ចូលទៅជាសោះវើយនេះរ៉ូប៊ីនជាមួយនឹងប្អូនក៏បានលេងទឹកភ្លៀងរត់មកដល់ផ្ទះអ្នកភូមិផងរបងជាមួយគ្នាបងប្រុសនោះអ្នកណាគេនឹងដូចទៅតែឃើញមុខទេឈរនៅមុខទ្វារនោះបងអឺមែនតាមិនសូវជាឃើញទេចាំមើលបងប្របួលគេមកលេងទឹកភ្លៀងមើលអេអូនមកលេងទឹកភ្លៀងឬក៏អត់ត្រជាក់ស្រួលណាស់ដឹងតែដេកលក់ស្កប់ស្កល់ហើយបើទឹកភ្លៀងនេះត្រជាក់យ៉ាងហ្នឹងនោះខ្ញុំគ្មានអារម្មណ៍អីលែងទឹកភ្លៀងទេខ្ញុំមានការងារធ្វើតែធ្វើហត់ណាស់គឺសម្រាប់ហើយអត់ចង់រត់លែងទឹកភ្លៀងអីទេនិយាយមែនទេតាមិនក៏មិនហ៊ានមកលេងជាមួយគ្នាអញ្ចឹងនោះឬក៏ខ្លាចបងនេះមែនទេបងអត់ធ្វើអីអនឯងទេបាត់ថាអត់គឺអត់ហើយមិនបាច់មកអស់ទៀងទេកុំធ្វើជាមនុស្សធំពេកមកធ្វើជាកូនក្មេងហើយរត់លែងកាត់ភ្លៀងនេះមកនឹងជួយបណ្ដាញ stress ចាញ់ពីក្នុងខួរក្បាលខ្លះចេះតែធ្វើការមកដល់ផ្ទះបាយរួចងូតទឹកដេកប្រយ័ត្ន stress ស្លាប់មុនអាយុ50ឆ្នាំទៅកុំមកបបាច់ច្រើនពេកខ្ញុំអត់សប្បាយចិត្តទេណែលេងកាពីអ្នកបងប្អូននឹងចា
មិនក៏បងឯងមិនយល់ពីភាពស្បៃរីករាយរបស់ធម្មជាតិដែលបង្កើតមកអញ្ចឹងបងសាកមកទទួលដឹងឮពីវាបន្តិចមកនឹងធ្វើឲ្យបងបាត់ហត់នឿយខ្លះហើយតោះយើងលេងទៅយើងទៅកុំខ្វល់ពីមនុស្សបៀមទុក stress រកផ្លូវស្បៃមកពេលគ្មានអញ្ចឹងអី Enjoy ទៅពីអ្នកទៅខ្ញុំចូលផ្ទះហើយថាហើយនាងវិជ្ជនីក៏បានចូលទៅក្នុងផ្ទះវិញតែម្ដងគាត់មិនចូលចិត្តបងទេកុំញ៉ែគាត់ចេះដឹងណាស់ប៉ុនក្តឹបដងសោះហ្នឹងណាក្តឹបដងអីទេខ្ញុំធំហើយតើបងប្រុសតោះទៅផ្ទះលេងទឹកភ្លៀងយូរពេកអាចនឹងឈឺពីអ្នកបងប្អូនក៏បានត្រឡប់ទៅផ្ទះវិញតែម្ដងនេះពេលជប់ឡើងសំបីតែផ្កាយមួយក៏រកមិនឃើញជប់នេះបាត់ផ្កាយអស់អញ្ចឹងនេះពេលនោះផងដែរក៏មានអ្នកជិះម៉ូតូចូលមកអត់តន់ដេកទៀតអីមេអូនយប់ហើយនៅចាំផ្លូវណាគេទៀតខ្ញុំអត់មានចាំផ្លូវណាទេបងឯងឥឡូវចូលផ្ទះវិញយប់យប់ណាចេះតែបដ ாய் ឲ្យប្អូននៅផ្ទះតែម្នាក់ឯងចឹងទៅកើតដែរបងធ្វើការតែមិនមែនដើរលេងទេអូនតោះចូលក្នុងវិញទៅនិយាយហើយពីរអ្នកបងប្អូនក៏បានចូលទៅក្នុងផ្ទះតែម្ដងបងម៉ូតូខ្ញុំដែលមិនឆេះសោះថ្ងៃនេះត្រូវដើរមកផ្ទះវិញក្តៅសឹងតែរលាកដៃហើយមិនកំទេហៅឲ្យបងទៅទទួលពេលថ្ងៃបងក៏ទំនេរដែរអន្តាចាំមើលព្រឹកស្អាតបងធ្វើឲ្យចោះអញ្ចឹងបងប្រុសខ្ញុំចង់ទៅស្រុកលេងពុកម៉ែខែក្រោយនឹងណាបងឯងទៅឬអត់ចាំបងបង្ហើយការងារបងរួចចាំបងទៅអញ្ចឹងក៏បានដែរបងឯងចូលទៅសម្រាកចោះអញ្ចឹងនៅផ្ទះម្នាក់ឯងពេលយប់យប់ឡើងអត់ខ្លាចណាស់ខ្ញុំតែខ្លាចស្អីទេបងផ្ទះគឺផ្ទះហើយបើមិនខ្លាចអញ្ចឹងល្អហើយតោះចូលសម្រាកនេះពេលព្រឹកឡើងបងប្រុសមិនហើយម៉ូតូឯងជិះបានវិញហើយតែជិះស្រួលបួលផងលឺទេកុំជិះលឿនកុំជិះវ៉ានអ្នកណាឲ្យសោះបងនិយាយច្រើនព្រោះចង់ឲ្យឯងប្រយ័ត្នប្រយែងជីវិតយើងមានតែមួយទេគ្មានអ្នកណាមករស់ជំនួសហើយក៏គ្មានអ្នកណាមកស្លាប់ជំនួសយើងបានដែរត្រូវប្រុងប្រយ័ត្នគ្រប់ជ្រុងជ្រោយចាចាចាខ្ញុំដឹងហើយបានចឹងខ្ញុំទៅសិនហើយណាបងប្រុសនាងវិជនីក៏បានជិះម៉ូតូចេញទៅហើយរាល់ថ្ងៃប្អូនស្រីឡើងដូចជាកូនតាហើយនៅកន្លែងធ្វើការក្រុមការងារបន្ទាប់ពីប្រជុំរួចក៏ដល់ម៉ោងចេញទៅបាយថ្ងៃត្រង់ពួកយើងទៅបាយថ្ងៃនៅណាដែរហ្នឹងនៅទៅប្រដដងហ្នឹងហើយក្បែរកន្លែងយើងធ្វើការហ្នឹងចង់រកហាងឯណាដើមខែបើកលុយមកសងថ្លៃកាហ្វេថ្លៃខ្ចីម៉ែខ្ចីណានៃនោះអស់ហើយអញ្ចឹងក៏បានដែរតោះពួកយើងទៅវិជ្ជនីតោះវិជ្ជនីបាយទៀតហើយមិនបាយអស់មកជួហើយក៏នំទៀតឥឡូវដល់ម៉ោងបាយទៀតហើយយីស៊ី13រស់អើអើអើទៅក៏បានដែរអញ្ចឹងតោះអ្នកទាំង3ក៏បានចេញមកបាយថ្ងៃត្រង់នៅក្បែរកន្លែងធ្វើការនេះតែម្ដងក្មេងៗមកហើយអីត្រូវការមកហូបអីខ្លះដែរតដាលមកមីងអឺអញ្ចឹងចាំមីងរៀបចំឲ្យក្មួយទាំង3ដូចដើមចាំមីងខ្ញុំដេកគិតបើបានរៀបការហើយណាឲ្យប្តីចិញ្ចឹមតែម្ដងនៅតែផ្ទះស្រួលណាប្តីចិញ្ចឹមហើយឯងធ្វើការងារផ្ទះពេលគេមកវិញរៀបចំបាយទឹកឲ្យគេនៅផ្ទះក៏ធ្វើការដែរណាគ្រាន់តែអ្នកខ្លះមិនបានចាត់ទុកថានេះជាការងារតែបាយជាពលថានៅតែផ្ទះสนุกស្រួលគ្មានធ្វើអីផងឲ្យអត់ប្រាក់ខែទៀតបើចង់បានប្រាក់ខែធ្វើការងារផ្ទះយកខ្ញុំជាប្តីតែម្ដងទៅណោះតើតយូនោះយើងរើសគូជីវិតតែខ្លួនឯងហើយត្រូវតែដូចឪពុកម្ដាយយើងរើសត្រូវជីវិតរីករាយតែបើរើសគូជីវិតខុសຕົកជាងទូលភ្នំទំងន់រាប់តោនទៅទៀតក្មេងៗញ៉ាំបាយមហូបមកដល់ហើយអរគុណហើយមីងហូបឲ្យឆ្ងាញ់ចោះក្មេងៗមីងទៅមុខវិញហើយថាហើយមីងឆើយក៏ទៅវិញតែម្ដងឈប់សិនបាយមហូបថ្ងៃនេះដូចជាក្លិនឆ្អាបចម្លែកម្ល៉េះអឺមែនតាមិនគាត់ធ្វើអត់ស្អាតអញ្ចឹងថ្ងៃនេះហើយមានដៃដោះឆ្នាំមកជាប់ប៉ិនកូនដៃទៀតមិញមិនក៏ធ្វើអញ្ចឹងមានកញ្ចក់ដៃទៀតហើយស្លាប់ហើយមកគាត់ធ្វើចុះទុកលុយឲ្យគាត់ហើយអញ្ចឹងតែតែទុកលុយស្អីមិនបានប៉ះផងនឹងហើយរបស់អញ្ចឹងលេបចូលតាមណាមិញមិនបាយមកហូបក៏ក្រិចអញ្ចឹងថ្ងៃនេះហើយលេងឆ្ងាញ់អស់ហើយក៏ក្រិចស្អីឯងបាយមកហូបឆ្ងាញ់សឹងអីមិញខ្ញុំនិយាយតិចទេមកហូបក្លិនឆ្អាបហើយមានដៃដោះឆ្នាំងមានកញ្ចក់ទៀតណាហូបកើតហើយពួកយើងទៅវិញហើយអឺពួកឯងចាំមើលទៅអញ្ចឹងពួកគេក៏បានចាក់ចេញទៅតែម្ដងនេះពេលយប់ពេលពួកគេចេញពីធ្វើការពិសីឡើងម៉ូតូឲ្យលឿនឡើងមកខ្ញុំប្រញាប់ទៅផ្ទះ
chỉ mà tôi chụp mũi kềnh chân mềm với. Vì chân đi, bụi chân tôi sân hai. Chấp sân, mà tôi có chụp đây ở trái tê, không toàn tôi cho nên nè. Chẳng nhau mơ ôi mơ. Nếp bên nụ phong đá, mình chơi, có sắp tay mặt đó tốt mà tôi niên về chân đi. Ôi đứa, đoại đáy căn tăng tàu máu chi mùi. Mình, mày có thuyền chân. Bố anh bằng plan cà rô xì dương, bố anh tay tạc say. Dương rốt tư. Cót cục cồng khuôn anh lên bàn hai mươi tơ. Bố anh đang khai chia sạch phơ mà hô bà bỏ dường hai. Nẹ tặng bấy có bán nóng khní rột chó mà tô tay mặt ớn. Đói mình chơi có rột đành tám, niên với chân ý, đàn nới cõi kề. Anh kích ọt phọt tê. Mình, mày có thuần chân. Bố chân cồng ta đi dây bị ở vậy đã khánh tỏ nâng phânê hít thông khăn nâng cho bọn ta. Tay mặt anh đi dây lư lư, ao dường đạch môi. Mình, không thuần chân ấy. Nếp bên nữ, có miếng mà tàu muối, bạn bác mặc đó tay mặt đờn. Miên rừng ấy, mấy cái đó thân ạ hăng xa bạn nế, mình tục cả bật thơ mình cũng thôi anh chăng. Dương mình tục buộn nịp đạch môi dương tê, bố vì tham mà hộp đó bà dương xì mình cả ớt, dương nâng dục sạch ai mà thơ vinh mà đòn mơ. Mình, cũng thôi bạn nế ấy, đặng cả bật cho thơ mình, thôi anh chăng khó khăn ná ná. Dương mình khóa tê. Hây, chân rốt tay, nơi này dây có bị bạc sẽ đập đằng rừng đây. Rốt mình rồi tê. Mình chơi, bông rắn dìa cầm bắt tay khả nạn nước, ni hớt, nâng bị xấy, có bán nông bù lý mật đó tay mặt đường. Mình, chất thật chạy, hãy đặt cầm bắt cho tớ. Bù lý mật đó hay, cầm ai miền rừng vên ngay chừng đi ấy nè mình. Chắp đặt cầm bắt cho tớ mình, ba mình chong ở miền tốt toàn thông ngô tê nô. Mình ơi mình, đặt cho tớ. Trong khăn mới bè, lộc bà lì, đại khá mình khá mì vì thà mà hộp trong năng mạnh chẳng anh, thông khăn mà lọ, hai mình cả cho ấy năng nà. Tò, tờ bọc bà lì, đọc sài khá nè mình. Bà lì, có bán nông mình chơi, tay chi muối tay mặt ơn. Ai dạ mạch hai vị chân ý? Chẳng mình ấy tê. Tò, bụi dân tờ bà tê, khá nhóm chôn nè từng bì tờ vinh. Khá nhóm chôn nè rì kháng đi tờ vinh, bà rốt nông phùm chì muối khá nè nó. Nè từng bì tê chá, chẳng ta nè tăng pin nữa có bán chá tranh tử. To dân, tập tế, chạm bọn chôn tập đoàn một tế nè. Chá. Bụi kế có bán chim mật tố tranh tế ta mà đơn. Nếu một tế niến với chân nỉ. Mình nức xe mạnh tập mình quạt thuê hình chân tế. Còn tại cái xe mô mình tích tới cử bán hơi. Tại quạt thuê hình chân cử khó ta mà đoàn. Quạt ác chất cái đoàn mới bè. Bán chân xem cho tế sân hai nè. Bán, tự cho. Niên về chân ý có bán trộn bà tế, ní rộ bính có bán chi mà tô chân tế ta mặt đơn. Nơi khá nông bà tế. Nè nà kế chôn máu. Nè khá nông phong chân nâng kế bán chơi khá chông bì nạ tam thơ bạp nạ bông bà. Nè nà kế thơ bạp anh, bạp bông mà, chạm bông tờ rốt rương ở đăng mặt đơn. Đó sai rồi hai, bọn anh cầm bà rộng ấy, chông ta xâm rạ hai nè. Ờ, tờ cho. Bọn mạng ngay kài máu, có tư tốt đầm nâng thế. Mình chối trời chọc không chỉ chẳng khái, bây chê tà ná tam bòn bóng xâm lạp. Nâng mốc bà tè ní rô bình. Chụm rịp xô mình. Không mùi rôn nè nà kì. Mà rọc bóng rô bình nà mình, cắt nơi rì ọt nâng. Côn bò à, à nà côn bà bôn côn ai mà rô nà côn. Mình nhớ. Nếp bên nữ, ní rô bình có bán tránh bì khăn ông màu. Vì chân ní, tao hồn anh miên ca ấy á. Chúng tên cà phê mập nhạc bằng anh. Mãi chỗ khổng tế sân hơi, chẳng nhạy khả nha cho. Mình chám, có bán chỗ khổng tế ta mà đừng. Bóng chong bộ lộn anh từ mưa con ta. Ta lấy dân đa hạt pran ở khổng xuân ta mà đón ta. Cả đây nạ bóng, mình bạch đa tế, khỏi sợ bạch ở hai. Chúng ta còn bằng anh bị rước thang ngay mình nữa. Bà ọt bằng anh, chọc ta mà đón hai. Bóng rị rì nâng chui anh ta. Bố nế chỉ rừng để khởi nhu tốt nên. Từ phần cao tế. Sáng chú nế. Thôi xong xa mong tớ. Từ tôi biết năng. Giờ mạch đá. Tùm nông tế. Tùm nông ta. Thôi xong xa các bạn đây. Chắc tăng bị bè nương máu. Bộ kê các bạn khai chi xong xa nâng kì. Hai chi chẳng khai cần lòng phật tớ. Mình chối. Các bạn tranh bị không khen vinh đôi kì. Nì hai. Các đại thơ ở với đại khăn mùi chai mùi chai. Đói mình bạn cần bị chà ra ná. Họ đại hỏi màu vinh nước. Các bạn mình lỡ đôi kì. Yeah.